đi đi sa mai chân cho ruộng a sân cho chân tâm ai mong sầu dư ruộng ta phê a triên chúc chê đón nghiệt ngày sai chiết ngày chung sòm ra មានបានក៏ដូចជាមានសុខភាពល្អនៅក្នុងក្រុមគ្រួសារអរគុណបាទយើងជួបទាំងអស់គ្នាសូមអរគុណចំពោះការចូលរួមទស្សនាដល់ផ្ទាល់នេះសម្រាប់ពុកម៉ែបងប្អូនទាំងអស់ដែលមានវត្តមាននៅខេត្តព្រះសីហនុនេះផ្ទាល់តែម្ដងចា៎ជូនពរសុខភាពល្អនៅថ្ងៃស្អែកការប្រគំតន្ត្រីរបស់យើងនៅមួយតន្ត្រីទៀតចា៎បាទសូមជម្រាបជូនថាតន្ត្រីស្រាប៊ីអានឈើនៅបន្តថ្ងៃស្អែកដើម្បីអបអរសាទរក្នុងឆ្នាំថ្មីហើយជាពិសេសគឺប្រគំបាល់ផ្ទះឆ្លើឆ្លេះខ្សាច់លើកទី2ថាតាថ្ងៃស្អែកនៅណាដែលខ្លាំងទៅជាម្ចាស់ពានរង្វាន់បាល់ផ្ទះលើឆ្នេរខ្សាច់ទស្សនាទាំងអស់គ្នាអរគុណបងប្អូនទាំងអស់ជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនជូនពរឆ្នាំថ្មីសុខភាពល្អជោគជ័យថ្មីទាំងអស់គ្នា Thank you very much. Thank you all of you.